អូនគឺពេញចិត្តគ្រប់យ៉ាងនៅអ្វីដែលបងមានគ្មានទៀមទាលើនេះឡើយសំបងយកចិត្តអូនផងអូនសំត្រឹមក្បែរបងសំពន់នឹងបានទេបងទោះឈឺចាំរាប់លានដងក៏មិនដាច់ចំណាយសោះសក្តីជាចាក់របស់នេះដែលអ្នកបំភ្លេចតាមមកបំផ្លាញនឹងសាសនាដៃអ្នកកំពេចមិនអ្នកតាមមានមិនល្បីឌូនៃឌូនៃធ្វើដាក់នេះហើយនឹងជាចាក់បន្តឲ្យស្រីដាក់នេះស្រឡាញ់នឹងចិត្តលោកមានហើយនឹងលេខោបេះដូងដល់តូចរបស់នាងគេយំដល់ជប់បន្តពេលជប់មុខនាងខំទប់ដោយសារស្រឡាញ់មិនចង់ចោលចាញ់ហើយនាងមិនអាចទៅបញ្ឈប់តន់ហាកាប់មកសួរថាតើអ្នកមានជប់ក៏ចង់លើមុខខ្លួនឯងដែរឬទេធ្វើដូចជានៅទំនេរដើរលេងដល់សេលឡេខំហើយមិនចេះម៉ាក់គេពីហូបមកវិញយនោមេខ្ញុំគ្រាន់និយាយខ្ញុំគ្រាន់ជាអ្នកដទៃមិនធ្វើអ្វីមួយគ្រាន់តែចែកលោកនេះធ្វើឲ្យវាសំធ្វើឲ្យខំមកវាខំនៅប្របីនៃមនុស្សពិបាកនិយាយតែចាក់មិនចុកខំសាបើអ្នកញ៉ាក់អ្នកញ៉ាំនាងដើម្បីអីដើម្បីមកឆៃទេអីបើជំនាញណីអពូរ៉ាក់បរោះមិនចេះស្មោះនៅសក់ខ្មែរអត់ទៅណាអស់ហើយអូនគឺពេញចិត្តក្រុមយ៉ាងនៅវ័យដែលបងមានទៀមទាលើនេះឡើយសំបងយកចិត្តអូនផងអូនសំត្រឹមក្បែរបងសំពន់នឹងបាត់ទេបងកញ្ញាមិនចេះណាស់ហាទៅលើបរោដែលគេតាមបាញ់ប្រហារគឺឲ្យរូបនាងមិនណាយដល់ចេញទៅណាមកណាអ្នកមានមេត្តាបលិទ្ធពលលោកនឹងមហិច្ឆតាបរោះមិនចេះសវ៉ានាងខំជឿចេះសម្ាក់ទៅលើដោយកាយវិការដោយសារសម្ដីប្រពៃដោយសារឯកាគេមានល្បិចគេចង់បលូនដើម្បីចង់ឡើងតែថាទៅសួរបាត់ការពីយំតែយើងក៏ធ្វើតែម៉េចបាត់ការពីព្រឹងទៅតាមសំនៀងដើម្បីលុងតែមានតែសួរតែគ្មានចម្លើយណាហើយមិនតែបន្តតាមយន្តកម្មណាបបះនេះឈឺបបះនឹងមានតែខ្លោចអាចសល់គេឈួតដល់មុនចេះឈាមចាប់បលាស់នោះដល់ព្រោះពីជុំក៏មិនអាចការដាក់ចឹងក៏លើកនេះស្ដាយដល់ចង្វាយនេះឯងធ្វើបាក់ស្ត្រីនោះគឺជាបណ្ដានៃពិភពលោកមិនមែនជារឿងនៅបលាស់មុខនេះជារឿងទឹកនេះមកទៅរូបមានន័យថាសិលាចាំស្ដាយអូនគឺពេញចិត្តគ្រប់យ៉ាងជាមួយខ្ញុំបាទទី2បាទគ្រប់ច្បាប់ចរាចរណ៍របស់អ្នកគ្នា Let's go
ពាក់សាកោបាសូមគោរពស្បតរាចោក្នុងបុណ្យដំណាសូមគោរពច្បាប់សូមគោរពស្បតរាចោក្នុងបុណ្យដំណាសូមគោរពច្បាប់ចេញទៅណាមកឆ្វេងទៅស្ដាំសូមយើងគោរពច្បាប់ទៅកាន់បានស្ដាំចេញទៅណាមកឆ្វេងទៅស្ដាំសូមយើងគោរពច្បាប់ទៅកាន់បានស្ដាំយើងលើកការពីព័ន្ធមានច្បាប់ក៏មានទំលាប់ដូច្នេះសុខរស់ឲ្យជាប់ដូចបច្ចារាចរតាមសុវត្ថិភាពជាមួយរូបផ្លាកសញ្ញាមានច្បាប់ចែកគ្រប់មេត្រាយើងត្រូវជាសាឡាជីវិតជាគ្រប់សុខភាពទៅវិញទៅមកអ្នកទាំងអស់គ្នាបាទរីករាយជាមួយនឹងខ្ញុំបាទទី3ខោរហៃWhat's up?
មេលើគ្រប់ភារិតផ្លែឆុងមេលើមេរោចុងឡៃមើលទៅកាសិបៈដូចជាលើឆាកកាសពីមុនចង់មើលរឿងខោផ្លៃមើលទៅជាមេឈុំគុំនឹងកាន់តែធ្ងន់មិនគេនេះឈុំស៊ីខោដល់ហើយតើមិនពេលឃើញដំបងតើមិនពេលឃើញដំបងគុំជាសិបៈតាមរយៈពីអ្នកសុំសិតជាចាក់អារម្មណ៍មិនគេស្លៀកខោដល់ហើយមិនបានតែដល់ហើយខោប៉ុន្តែមានអីដែលតាមសម័យបាត់ថ្មីដែលគេនេះចង់មិនលើកគៀនបានចង់មិនលើកមើលដូចសំឡៃមើលទៅការពាក់ដូចជាលុយឆៃក៏កាក់ពីមុនចង់មិនអបលើមើលដូចជាមិនសុំគុំមានការតែខ្លួនមិនគេនេះជុំពីអរហើយឆៃខោដល់ហើយអូតោះជាមួយនឹងបទទី4បាទគឺទៀវស៊ិកស៊ី
ជាសួរ with color មកអូខ្សែខធំមកអើយចេញមកកម្មសិនមើល with color បាទញឹកសួរបាទបាទប្រចាំស្ដាច់បណ្ដាលមកចាំចេញកតាមកអាសាមើលកីឡាបាទបាទចាគាត់ពិធីករកីឡាបាទអញ្ចឹងแฟนគាត់អីលេងគាត់แฟนរបស់រ៉េខ្ញុំរ៉េបងបាទចូលបានមកគាត់ជាแฟนគាត់ទេតែแฟนរ៉េ Mysterio ណានោះឆ្កុយแฟนដោយសារគាត់បកកែបញ្ចូលសម្លេងទៅព្រោះពេកអញ្ចឹងលងនឹងសម្លេងអូបងឲ្យវាយសាក់ឧទាហរណ៍មកឧទាហរណ៍មកបាទរ៉ែយកសម្លេងអីអត់ទេខ្ញុំអត់ចេះយកសម្លេងរ៉េមីស្ទ័រីយ៉ូបាទអូសាមមកប៉ះជាមួយនឹងរ៉េមីស្ទ័រីយ៉ូ619 619អូ
រ៉េស្គាល់យើងទេយើងគឺរ៉េវ៉ាយ៉ាត់អូចាពីរនាក់អីក៏ប្រកែណាខ្ញុំលងខ្ញុំលងនឹងសម្លេងមកខ្ញុំអត់លងសម្លេងខ្ញុំលងខ្សែកចាបាទប៉ុន្តែមុនហ្នឹងមានពូម្នាក់គាត់នៅលើទូកតែទៅលើទូមកថាបាត់ច្បាក់ទូកអីមានយកមកគាត់មកអីច្បាក់គាត់ប៉ក្រហមទៅអរេច្បាក់ច្បាក់ពណ៌អីទៅអរេប៉ក្រហមតែខ្ញុំយកទៅបាញ់ពណ៌មិញអូសង្ស័យហ៎ with color បាត់មិញចំណងជើងតែមិញបាទបាត់មិញហ្នឹងកាទៀវសិចស៊ីកាទៀវសិចស៊ីកាទៀវសិចស៊ីហើយអ្នកណានិពន្ធអ្នកលក់កាទៀវសិចស៊ីអីអ្នកណានិពន្ធអ្នកនិពន្ធអ្នកណាឲ្យហេតុអីបាននឹកឃើញដាក់ចំណងជើងកាទៀវសិចស៊ីបាទគ្រប់បាត់សម្ពីទាំងអស់ដែលខ្ញុំច្រៀងគឺខ្ញុំនិពន្ធផ្ទាល់ខ្លួនអូ unbelievable បាទបាទសារមែនសារពីក៏អ្នកចម្រៀងរត់ចូលក្នុងវិញលើស្រែកមកប្រាមានអីអញ្ជើញចាសុំអញ្ជើញបាទខ្ញុំមានដំបងក៏សូមអរគុណដល់ទឹកផ្លែឈើជុបជុបដែលផ្ដល់អវត្តមាននៅខ្ញុំបានបកស្រាយចម្រៀងវត្តមានផ្ដល់អវត្តមានបានអត់មកទេផ្ដល់វត្តមាននៅខ្ញុំមានកិត្តិយសដើម្បីបកស្រាយចម្រៀងនៅកម្មវិធីរង្គន់តន្ត្រីយ៉ាងពិសេសថ្ងៃនេះបាទហើយក៏គ្រប់ជូនពរបងប្អូនពុកម៉ែទាំងអស់ទាំងនៅក្នុងស្រុកក៏ដូចជានៅខាងក្រៅស្រុកបាទសូមឲ្យជួបប្រទេសនឹងសំណាងល្អពុទ្ធពរព្រះទាំងប្រាំប្រការគឺយុវនៈសុខភាពលក្ខណៈប្រទេសភ្នាក់កម្រៃឃ្លីកឡាបាទសាធុគ្រូបានអនុមោទនាសំបីតាឲ្យពោក៏រ៉េបដែរអាយុវនៈសុខភាពលក្ខណៈប្រទេសភ្នាក់កម្រៃឃ្លីកឡាឡើយអីចង់ដោយចិត្ត DJ មកគេស្គាល់ហ្នឹងបងឯងដាក់ខ្សែកទៅអាចធ្ងន់ទៅទៅអាចកាប់មុខទៅចេះដាក់អូនថ្ងៃហ្នឹងប៉ះដៃគូហ្នឹងគឺថារឿងចង់លក្ខណៈថាចាប់អត់ឈ្នះហ្មងមិនស្មាមស្រួលតែចាអរគុណចំពោះវត្តមានលោក Vid Color ដែលបានផ្ដល់ភាពសប្បាយរីករាយជូនបងប្អូនទាំងអស់ទាំងនៅទីនេះក៏ដូចជានៅឯគេហដ្ឋានហើយសង្ឃឹមថាបទចម្រៀងរបស់លោក Vid Color ទាំងអស់នឹងទទួលបានការគាំទ្រចាហើយនឹងខ្ញុំចង់ប្រាប់ថានេះខ្ញុំពេញចិត្តបាត់ទី1សិលាចាំស្នេហាសិលាចាំស្នេហាអរគុណនៅវគ្គក្រោយលោកអ្នកបានជួបជាមួយនឹងវត្តមានតារាកិត្តិយសជាបន្តទៀតអនុញ្ញាតសម្រាប់បនតិចសិន